នារីចិត្តខ្លាំងខឹងប្រុសស្នេហ៍ឈប់ជួបមុខនាងយកសាំងបួនលីត្រទៅដុតកំទេចភូមិគ្រឹះខេត្តសៀមរាបបើយើងតាមសេចក្តីរាយការណ៍បានឲ្យដឹងថាកាលពីរសៀលថ្ងៃទី13ខែកក្កដាឆ្នាំ2023នេះនគរបាលមូលដ្ឋានសង្កាត់ហ្វាយដង្គុំ ក្រុងសៀមរាបខេត្តសៀមរាបបានទទួលនឹងធ្វើការឃាត់ខ្លួនស្ត្រីម្នាក់ពាក់ព័ន្ធនឹងករណីគំរាមកំហែងថានឹងធ្វើឲ្យខូចខាតដោយយកសាំងចំនួន4ដបទៅប៉ុនប៉ងដុតភូមិគ្រឹះរបស់ប្រុសស្នេហ៍ដើម្បីឲ្យចេញមកជួមសេចក្តីរាយការណ៍បន្តថាស្ត្រីរូបនោះមានឈ្មោះសីហាទឹកឆាឆរវីអាយុ31ឆ្នាំមុខរបរជាបុគ្គលិកក្រុមហ៊ុនមានទីលំនៅនៅភូមិខ្នាសង្កាត់ជ្រាវក្រុងនឹងខេត្តសៀមរាប តាមសាកសិមនៈដែលជាអាជីវករបាននិយាយប្រាប់ឲ្យដឹងថានៅវិលារសៀលថ្ងៃទី13កក្កដាគេបានប្រទះឃើញនារីរូបនេះជិះម៉ូតូម៉ាកហុងដា3មួយគ្រឿងស្រីឆ្នាំ2020ពណ៌ខ្មៅទៅកន្លែងលក់ចាប់ហួយរួចក៏ទិញសាំងចំនួន4លីត្រច្រកដាក់ថងហើយយកទៅគម្រាមមូសិនគឹមហេងឲ្យចេញមកជួបខ្លួនបើមិនជួបនោះទេគេនឹងធ្វើការដុតភូមិគ្រឹះ អូខេវ៉ាន់វីឡានោះចលតែម្ដងប៉ុន្តែនៅពេលដែលស្ត្រីរូបនោះបាននឹងកំពុងតែរៀបចំធ្វើសកម្មភាពប៉ុនប៉ងដុតក៏ត្រូវបានបុគ្គលិកអូតែលទៅរារាំងតន់និងខាត់ខ្លួននាំទៅកាន់សមត្ថកិច្ចនគរបាលប៉ូស្វាយដង្គុំក្រុងសៀមរាបដើម្បីសាកសួរជុំវិញការគម្រាមកំហែងប៉ុនប៉ងដុតភូមិគ្រឹះរបស់គេនោះហើយនៅចំពោះមុខសមត្ថកិច្ច ស្ត្រីឈ្មោះសៃហាទឹកឆរវីបានសារភាពថាខ្លួនពិតជាបានទិញសាំងចំនួន4លីត្រក្នុងគោលបំណងយកទៅដុតភូមិគ្រឹះអូខេវ៉ាន់វីឡានោះពិតមែនដើម្បីគម្រាមឲ្យឈ្មោះស៊ីនគឹមហេងចេញមកជួបខ្លួនបើមិនមកជួបទេខ្លួននឹងដុតភូមិគ្រឹះនឹងចោល បើតាមសាកសិមនៈទៀតក៏បាននិយាយដែរថាកាលពីព្រឹកថ្ងៃទី13កក្កដាឈ្មោះស៊ីនគឹមហេងបានទូរស័ព្ទមកប្រាប់ខ្លួនថាស្រីស្អាតយកសាំងមកដុតផ្ទះហើយហើយក៏បាត់ទូរស័ព្ទទៅបន្ទាប់មកស្រាប់តែឃើញឈ្មោះសីហាទឹកឆាឆរវីជិះម៉ូតូម៉ាកហុងដា3ពណ៌ខ្មៅចូលភូមិគ្រឹះអូខេវ៉ាន់វីឡាដោយមានកាន់ថងខ្មៅជាមួយផងពេលនោះទៅប្រជាការពារភូមិនិងកម្លាំងនគរបាលប៉ូស្វាយដង្គុំធ្វើការអន្តរាគមន៍ដោយឈ្មោះស៊ី
ហើយបញ្ចប់រឿងពាក់ព័ន្ធករណីខាងលើនេះសមត្ថកិច្ចបានបញ្ជាក់ថាជាករណីគំរាមកំហែងថានឹងធ្វើឲ្យខូចខាតពិតប្រាកដមែនមូលហេតុបណ្ដាលមកពីរឿងស្នេហា